រថយន្ត Range Rover ជនជាតិចិនមួយគ្រឿងមិត្តភ័ក្តិបោកចូលទៅ3ថ្ងៃក្រោយរកឃើញវិញតែចប់បញ្ចាំ20,000ដុល្លាររីតិរិបទៅពេញបារោះជនជាតិចិនប្រពន្ធជនជាតិខ្មែរមួយគូបាននាំគ្នាមកដាក់ពាក្យបណ្តឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលចំចៅនៅព្រឹកថ្ងៃទី3ធ្នូ2014នេះដើម្បីឲ្យសមត្ថកិច្ចជួយអន្តរាគមន៍ស្វែងរករថយន្ត Range Rover មួយគ្រឿងដែលបារោះជនជាតិចិនដូចគ្នាបោកចូលទៅបាត់ បររជិបដីមានឈ្មោះជុនជឿជិនអាយុ39ឆ្នាំជុនជីតចិនរីឯស្ត្រីជាប្រពន្ធមានឈ្មោះខុនចាណាអាយុជាង20ឆ្នាំគឺ២អ្នកប្តីប្រពន្ធរស់នៅក្នុងបរិយញ្ញូតោនទៅក្នុងភូមិប្រៃទីសង្កាត់ចំចៃខុនពូសែនជ័យចំណែកជុនសៃមិនស្គាល់ឈ្មោះជាជុនជីតចិនដូចគ្នាប្រពន្ធព័រមៀមបានដឹងថានៅមុនពេលកាត់ហេតុជុនសៃចមិត្តភ័ក្របាររក្នុងគ្រួបហើយជាជុនជីតចិនដូចគ្នានោះបានលក់រົດចលម៉ាក Range Rover ពូសអូមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ 2Y 8852 ឲ្យតើជនក្នុងគ្រួសារពេលនោះបរិភោគក្នុងគ្រួសារក៏បានឲ្យលុយទៅជនសុខសាយគ្រប់ចំនួនក៏ប៉ុន្តែជនសុខសាយบางខ្ជិលរត់ជនបរិភោគជីដារលេខសិនជីដាររោគតេញរត់ជនថ្មីសិនដរាសាតៃជនសុខសាយនិងបរិភោគក្នុងគ្រួសារគឺជាមន្តភិនឹងគ្នាពេលនោះបរិភោគក្នុងគ្រួសារក៏យល់ព្រមឲ្យជនសុខសាយខ្ជិលជីសិនដោយឲ្យខ្ជិលជីតាំងពីថ្ងៃទី1ធ្នូរហូតដល់ថ្ងៃទី3ធ្នូឲ្យនៅតែមិនឃើញយប់មកប្រកុលឲ្យបរិភោគក្នុងគ្រួសារវិញ កោណាំប្រពន្ធទៅដាក់ពីបណ្ដឹងនៅប៉ោះនគរបាលរដ្ឋបាលចំចាយតែម្ដងរហូតដល់ល្ងាចថ្ងៃទី3ធ្នូបន្តពីដាក់ពីបណ្ដឹងរួចមាចារជនកបាលប្រទេសគឺជនរបស់ខ្លួននៅចំណុចមុខផ្ទះមួយកន្លែងស្ថិតក្នុងភូមិចងថ្្នោខាងលិចសង្កាត់ទឹកថ្លាខណ្ឌសរសុកបន្តមកមាចារជនកបាលរាយការមកសម្បត្តិគិតឲ្យជួយអន្តរាគមន៍ហើយពេលដែលសម្បត្តិគិតចោះទៅដល់ទៅបឹងថាជនខឹងលើត្រូវជនរសាយយកទៅបញ្ចាំឲ្យបារម្ភម្នាក់ទៀតក្នុងតម្លៃ20000ដុល្លាររួចគេចខ្លួនបាត់ក្រោយពេលកាត់ឆែសម្បត្តិគិតបានយកជនរដ្ឋជនរេនដូវើ មួយគ្រឿងខាងលើតែកាន់អន្តិការកឋានខណ្ឌពោធិសែនជ័យដើម្បីរងចាំដោះស្រាយគ្នាជិតក្រោយតាមនីតិវិធីច្បាប់ក៏សន្តិភាពសម្រាប់គ្រប់សត្វវណ្ណៈ